ទុំបងកាយវាឡើងមានណាឡើងទៅមានណាឡើងឡើងវិញកាយទៅបែអើយពូអូចាវាឈើដាក់វាឈើខ្លាំងទេញ៉ាំដល់ផ្លោដាក់ចូលគេដែរដាក់ពីគាត់ឲ្យញ៉ាំអត់ដេញញ៉ាំមិនដល់ឡើងបេះជុំជុំអឺគាត់តែបិទហាត់អីឯងឈើព្រៃ